ចាសសូមអនុញ្ញាតគោរពជំរាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនជាទីមេត្រីចាសវិលមកជួបគ្នាជាថ្មីនៅអត្ថបទព័ត៌មានកំសាន្តមួយក្រោមចំណងជើងថាចៃដន្យឬយ៉ាងណាចេនីបង្ហោះរូបបិទភ្នែកក្នុងថ្ងៃតែមួយបែបនេះ3ឆ្នាំជាប់គ្នាចាសថ្ងៃទី19ខែកក្កដាអាចជាថ្ងៃធម្មតាសម្រាប់មនុស្សទូទៅប៉ុន្តែសម្រាប់អ្នកគាំទ្រក្រុមចម្រៀង Blackpink បានคล้ายជាថ្ងៃអាចកំបាំងដែលពួកគេបានដាក់ការសង្ស័យជាថ្មីម្ដងទៀតនៅលើបណ្ដាញអ៊ីនធឺណិតចាសជាក់ស្ដែងអ្នកគាំទ្របានសង្កេតឃើញថានៅថ្ងៃនេះជារៀងរាល់ឆ្នាំសមាជិកក្រុមម្នាក់គឺ Jennie បានបង្ហោះរូបភាពបាត់ភ្នែកដែលមើលទៅហាក់ដូចជានាងកំពុងដេកដោយនាងបានចាសសំទោសដោយនាងបានបង្ហោះរូបបែបនេះអររយៈពេល3ឆ្នាំជាប់គ្នាចាហើយចាប់ផ្ដើមនៅឆ្នាំ2018បន្តមកឆ្នាំ2019និងនៅថ្ងៃទី19ខែកក្កដាឆ្នាំ2020នេះម្ដងទៀតចាដោយសារតែរឿងនេះបានធ្វើឲ្យអ្នកគាំទ្រមួយចំនួនកើតចិត្តសង្ស័យថាតើមានអ្វីពិសេសនៅថ្ងៃនេះឬយ៉ាងណាប៉ុន្តែអ្នកគាំទ្រមួយចំនួនទៀតបានលើកឡើងថាវាគ្រាន់តែជាការចៃដន្យប៉ុណ្ណោះចាប្រិមិត្តពុកម៉ែបងប្អូនជាទីមេត្រីចាបើសិនជាការបកស្រាយព័ត៌មានរបស់នាងខ្ញុំមានការលិលុះខ្វះខាតសូមខន្តីអធិស្ឋានផងចាចាចឹងតកតងនឹងអត្ថបទព័ត៌មាននៃនាងខ្ញុំបានជម្រាបជូនបងប្អូននៅពេលនេះក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចាសូមអរគុណរាល់ការតាមដានសម្ដាប់និងទស្សនារបស់ប្រិមិត្តពុកម៉ែបងប្អូនផងដែរចាជាចុងបញ្ចប់សូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃពី Channel នាងខ្ញុំផងដែរចាសូមអរគុណសូមគោរពលា